ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថារដ្ឋាភិបាលអាមេរិកផ្ដល់ជំនួយបន្ថែម4លានដុល្លារមកកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងជំងឺ Covid-19 នៅកម្ពុជាបាទរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រកាសផ្ដល់ជំនួយបន្ថែមចំនួន4លានដុល្លារជាជំនួយបន្ទាន់បាទតាក់ទងទៅនឹងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 សម្រាប់ប្រទេសកម្ពុជាបាទយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកនៅកម្ពុជាបានដឹងថាការផ្ដល់ជំនួយនេះតាមរយៈទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID នៅថ្ងៃទី9ខែសីហាឆ្នាំ2021បាននឹងផ្ដល់ការគាំទ្រទាន់ពេលវេលាពិសេសដោយយល់លើអំណោយនាពេលថ្មីថ្មីនេះរបស់សហរដ្ឋអាមេរិកបានដឹកវ៉ាក់សាំង Johnson & Johnson ចំនួន1,600,000ដូសបាទដែលត្រូវបានផ្ដល់តាមរយៈយន្តការ Korak បាទក្នុងការបង្កើននៅភាពត្រៀមជាស្រេចរបស់ប្រទេសកម្ពុជាក្នុងការធ្វើការចាក់វ៉ាក់សាំង COVID-19 ជំរុញការចាក់វ៉ាក់សាំងក្នុងចំណោមប្រជាជនដែលត្រូវចាក់ធ្វើអន្តរាគមន៍ផ្នែកបាទសុខភាពសាធារណៈដើម្បីគ្រប់គ្រងជំងឺ COVID-19 និងពង្រឹងផ្នែកមន្ទីរពិសោធន៍ដើម្បីលើកកម្ពស់សមត្ថភាពក្នុងការធ្វើតេស្តលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបាទបានលើកឡើងថាការលើកកម្ពស់សន្តិសុខផ្នែកសុខុមាលភាពសកលនិងការត្រៀមទប់ទល់នឹងការផ្ទុះឡើងនៃជំងឺសាបាទនៃជំងឺមានសារៈសំខាន់បាទនៃជំងឺដែលមានសារៈសំខាន់ណាមិនត្រឹមតែដើម្បីការពារសុខភាពនិងសុវត្ថិភាពតែប៉ុណ្ណោះទេតែថែមទាំងដើម្បីធានានៅវិបលភាពនៃសេដ្ឋកិច្ចនិងការពារសន្តិសុខរបស់ប្រទេសយើងផងដែរបាទយើងមានមោទនភាពក្នុងការផ្ដល់ការគ្រប់គ្រងនេះដែលនឹងជួយប្រជាជនកម្ពុជាក្នុងការការពារខ្លួនគេអ្នកជិតខាងនិងអនាគតនៃសេដ្ឋកិច្ចរបស់គេបាទបាទលោកបន្តថាជំនួយបន្ថែមនេះដែលបានមកពីផែនការជួយសង្គ្រោះរបស់អាមេរិកគឺជាការបន្ថែមលើជំនួយចំនួនជាង11លានដុល្លាររបស់សហរដ្ឋអាមេរិកតាក់ទងទៅនឹងជំងឺ COVID-19 ដល់កម្ពុជាតាំងពីជំងឺនេះបានផ្ទុះឡើងជាលើកដំបូងបាទការគ្រប់គ្រងនេះបានដល់ប្រជាជនកម្ពុជាចំនួនជាង10លាននាក់បាទដោយមានជាសម្ភារៈលើកម្ពស់ការយល់ដឹងពីហានិភ័យតាមទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយសង្គមវិទ្យុសារតាមទូរស័ព្ទដៃនិងផ្ទាំងផ្ដល់ព័ត៌មានប្រភពបានបន្តថាការគ្រប់គ្រងនេះថែមទាំងបានលើកកម្ពស់សមត្ថភាពផ្នែកមន្ទីរពិសោធន៍បានពង្រឹងជំនាញរបស់គ្រូពេទ្យក្នុងការមើលថែទាំអ្នកជំងឺបានដែលបានជួយបន្ធូរបន្ថយផលប៉ះពាល់លើសេដ្ឋកិច្ចពីមេរោគរាតត្បាតបាទការខិតខំទាំងនេះគឺជាការងារបន្តបាទពីការងារដែលមានមកអស់រយៈពេលរាប់សតវត្សមកហើយក្នុងការជួយសង្គ្រោះជីវិតមនុស្សនិងភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកនៅក្នុងការដោះស្រាយវិបត្តិផ្នែកសុខភាពជាសកលតាំងពីឆ្នាំ1992មកបាទសហរដ្ឋអាមេរិកបានចំណាយថវិកាអស់ជាង 1,540,000 លានដុល្លារបាទនៅកម្ពុជាតាមរយៈទីភ្នាក់ងារជំនួយអាមេរិក USAID បាទថវិកានេះរួមមានប្រាក់ចំនួនជាង377លានដុល្លារបាទជាជំនួយសម្រាប់ដោះស្រាយបញ្ហានៃការស្លាប់របស់ទារកក្មេងអាយុក្រោម5ឆ្នាំនិងមរណភាពមាតាជំងឺគ្រុនចាញ់របេងអេតបាទកង្វះអនាម័យកង្វះអាហារូបត្ថម្ភភាពក្រិននិងដើម្បីលើកកម្ពស់សមត្ថភាពរបស់ប្រទេសកម្ពុជាក្នុងការធ្វើហិរញ្ញសម្បទាបាទនិងគ្រប់គ្រងផ្នែកភស្តុភារ
និងព័ត៌មានសម្រាប់ប្រព័ន្ធសុខាភិបាលរបស់ខ្លួនបាទជំងឺគ្មានស្គាល់ព្រំដែនកំណត់ទេបាទសេចក្តីប្រកាសព័ត៌មានបានលើកឡើងទៀតថាតាមរយៈការងាររបស់ទីភ្នាក់ងារជំនួយអាមេរិកយូសេតមជ្ឈមណ្ឌលកម្ចាត់ជំងឺឆ្លងសហរដ្ឋអាមេរិកវិទ្យាស្ថានជាតិសុខភាពសហរដ្ឋអាមេរិកអង្គភាពស្រាវជ្រាវវេជ្ជសាស្ត្ររបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកនិងអង្គការដទៃទៀតសហរដ្ឋអាមេរិកមានការបដិញ្ញាចិត្តក្នុងការធ្វើជាដៃគូជាមួយនឹងប្រទេសកម្ពុជាបានដើម្បីកម្ចាត់រោគរាតត្បាត Covid-19 បន្ធូរបន្ថយផលប៉ះពាល់ធ្ងន់ធ្ងរផ្នែកសង្គមនិងសេដ្ឋកិច្ចបាទហើយកសាងឡើងវិញនៅពិភពលោកមួយដែលមានការត្រៀមរៀបចំល្អជាងមុនប្រឆាំងនឹងការផ្ទុះឡើងនៃជំងឺទៅអនាគតបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា